បាទអញ្ញាតគូបញ្ជួរប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel ខ្មែរ New Delhi ទាំងហើយបាទសំលឹកនៅអត្ថបទតស្រង់ខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលបទទី1ពុទ្ធោអើយជឿថាពិភពលោកចិត្តរលាយបរោះអាមេរិកម្នាក់លើកដៃសម្រាប់ប្រពន្ធកូនចោលអស់មួយផ្ទះសូម្បីតែឆ្កែក៏មិនទុកចាំមិនក៏សហគមន៍ខើម្លេះអត់អីបានជាបរោះខាងលើបើជាគិតថាពិភពលោកបាទនឹងរលាយសូន្យឆឹងក៏គិតថាខ្លីបើជាបាទសម្លាប់ប្រពន្ធកូនក្រុមគ្រួសារចោលអស់ខុសខើមែនតែនដែលមិនគួរជឿណាអញ្ចឹងប្រិមិត្តយើងមកតាមដានលំអិតដូចតទៅបរោះម្នាក់ឈានត្រជាក់លើកដៃសម្លាប់គ្រួសារផ្ដាច់ពូជដោយសារតែមូលហេតុមួយដែលធ្វើឲ្យប៉ូលីសដាប់ហើយស្លុតចិត្តគ្រប់គ្នាលោកអាតូនីត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគារអស់មួយជីវិតដោយគ្មានលើកលែងក្រោយរកឃើញជនខុសខើរូបនេះបានសម្លាប់ប្រពន្ធនិងកូនកូនរបស់គេថែមទាំងមិនលើកលែងសូម្បីតែឆ្កែចិញ្ចឹមមិនរស់នៅជាមួយនឹងសពរាប់សប្តាហ៍រហូតដល់សពឡើងស្អុយរលួយករណីឃាតកម្មដ៏រន្ធត់មួយនេះបានកើតឡើងកាលពីឆ្នាំ2019កន្លងទៅនៅក្នុងផ្ទះរបស់ពួកគេចិត្តចិត្ត Disney World ក្នុងទីក្រុង Orlandoរដ្ឋ Florida សហរដ្ឋអាមេរិកបាទតាមចម្លើយពី Anthony បានយកខ្នើយខ្ទប់សង្កត់កូនស្រីវ័យ4ឆ្នាំរបស់គេឈ្មោះថា Zoe រហូតដល់ស្លាប់ហើយក៏បានប្រើវិធីដូចគ្នាមកលើកូនប្រុសអាយុ11ឆ្នាំឈ្មោះថា Taylor និងម្នាក់ទៀតអាយុ13ឆ្នាំឈ្មោះថា Alex ក៏ដូចជាប្រពន្ធរបស់គេមានវ័យ42ឆ្នាំឈ្មោះ Megan Todd ផងដែរលើពីនេះសូម្បីតែឆ្កែចិញ្ចឹមឈ្មោះ Prezi ក៏គេមិនលើកឡើងផងដែរជនល្មើសដែលដំបងឡើយរស់នៅក្នុងរដ្ឋ Connect ត្រូវបានឃាត់ខ្លួននៅផ្ទះរបស់គេកាលពីថ្ងៃទី13ខែមករាឆ្នាំ2002ដោយដំបងឡើយរូបគេត្រូវបានប៉ូលីសឃាត់ខ្លួនជំវិញករណីក្លែងបន្លំការមើលថែសុខភាពដោយសង្ស័យថាលោកបានបន្លំដំណើរការព្យាបាលនិងថ្លៃបង់ប្រាក់របស់ក្រុមហ៊ុនធានារ៉ាប់រងលើសមាជិកក្រុមគ្រួសាររបស់លោកនៅពេលនោះប៉ូលីសបានរកឃើញករណីតក់ស្លុតជាងនេះគឺពួកគេបានឃើញសពទាំងគ្រួសាររំភួយនៅក្នុងសភាពហើមរលួយទៅហើយដោយតាមការធ្វើកសោវិច័យសពគ្រួសារជនរងគ្រោះទាំងនោះបានឆ្លាប់រាប់សប្តាហ៍ទៅហើយតាមចម្លើយសារភាពជនដៃដល់ជាប្តីនិងជាឪពុកដំបងឡើយអាងថាការសម្លាប់នេះជាគម្រោងរបស់ប្រពន្ធដែលឲ្យលោកសម្លាប់កូនកូននិងនាងចោលដោយចង់និយាយថានេះជាការធ្វើអត្តឃាតយ៉ាងណាមិញក្នុងខែតែមួយពេលចូលសម្ភារជាមួយនឹងអ្នកស៊ើបអង្កេតដៃដល់រូបនេះបានទម្លាយពីមូលហេតុដ៏ភ្ញាក់ផ្អើលជាងនេះទៀតដែលចម្លើយនេះហើយដែលធ្វើឲ្យខាងតុលាការម្រេចកាត់ទោសលោកតែម្ដងក្នុងកិច្ចសម្ភារនោះគេបានរៀបរាប់ថាគ្រប់គ្នាត្រូវតែស្លាប់ដើម្បីបានទៅដល់កន្លែងមួយទៀតជាមួយគ្នាព្រោះថាការរលាយនៃផែនដីកាន់តែជិតមកដល់ហើយលោកអាងទៀតថាលោកនឹងប្រពន្ធសម្រាប់ចិត្តធ្វើបែបនេះក្រោយមើលវីដេអូដែលគេនិយាយពីជីវិតថ្មីក្រោយការស្លាប់ប្រិមិត្តនេះគេតាក់ទងនឹងរឿងរ៉ាវដ៏នឹកស្មានមិនដល់ដែលហេតុការណ៍នេះបានកើតឡើងតាំងពីឆ្នាំ2019មកម្ល៉េះជឿថាផែនដីរលាយយ៉ាងណាហើយស្រាប់តែគិតអីមិនចេញបែរជាទៅសម្លាប់ប្រពន្ធកូនហើយបានកើតជាថ្មីអញ្ចឹងទៅអគុណប្រិមិត្តជើងបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតតារាចម្រៀងលោកព្រេតសវត្តត្រូវបានអ្នកលេង Facebook ដេដងក្រោយប្រកាសបើកអាជីវកម្មនៅខេត្តមណ្ឌលគិរីថ្មីៗនេះតារាចម្រៀងព្រេតសវត្តត្រូវបានអ្នកលេងបណ្ដាញសង្គមមួយចំនួនបានបង្ហាញការមិនពេញចិត្តនឹងមានការដេដងក្រោយតារាចម្រៀងនេះបានប្រកាសបើកមុខរបរនៅខេត្តមណ្ឌលគិរី
មិនត្រឹមតែជាតារាចម្រៀងដែលមានឈ្មោះបើសម្លេងប៉ុណ្ណោះនោះទេអុកញ៉ាព្រាបសវត្តក៏ជាអ្នកសិល្បៈករដែលមានចំនួនក្នុងដៃធំធំជាច្រើនមានដូចជាអចលនៈទ្រព្យសាឡននិងកន្លែងលក់អាហារជាដើមហើយមិននេះទៀតសោតតារាដែលមានងារអុកញ៉ារូបនេះក៏បានប្រកាសពីបាបើកមុខរបរផ្ទះបាយព្រាបសវត្តនៅដីរបស់លោកដែលមានទីតាំងនៅខេត្តមណ្ឌលគិរីមិនតែប៉ុណ្ណោះតារាវ័យក្បែរ50ឆ្នាំរូបនេះក៏បានឆ្លៀតឡើងពីគម្រោងក្នុងកិច្ចសហប្រតិបត្តិការតំបន់អភិវឌ្ឍត្រីកោណ CLV តារាចម្រៀងព្រាបសវត្តបានបង្ហោះសារនៅក្នុងវីដេអូរបស់លោកថាក្រោមការដឹកនាំនិងការអភិវឌ្ឍរីកចម្រើនទាំងសុខសន្តិភាពទាំងហេដ្ឋារចនាសម្ព័ន្ធនានាប្រមុខរដ្ឋាភិបាលទើបធ្វើឲ្យប្រជាពលរដ្ឋខ្មែរមានទំនុកចិត្តដោយភាពកក់ក្តៅនិងពង្រីកអាជីវកម្មរបស់ខ្លួនបន្តទៀតប្រកបដោយភាពជឿជាក់ខ្ញុំជឿជាក់លើរដ្ឋាភិបាលកម្ពុជាខ្ញុំគាំទ្រកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណ CLV DTA ជំវិញការលើកឡើងរបស់ម្ចាស់បតអូនកំបែកឆ្វេងរូបនេះបានធ្វើឲ្យអ្នកលេងបណ្ដាញសង្គមមួយចំនួនមិនពេញចិត្តដោយបានចូលខមមិនក្នុងវីដេអូរបស់លោកជាបន្តបន្ទាប់បាទពេញមតិគេតើតើនឹងលោកញ៉ាប្រាប់ថ្មីថ្មីនេះត្រូវបានអ្នកលេងបណ្ដាញសង្គមមួយចំនួនហាក់ដូចដងទៅនឹងការលើកឡើងរបស់លោកអគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទទាំងពីរនេះ